الحمد لله الحمد لله المحمود بلسان المؤمنين المفضل على خلق أجمعين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون Banda pemu Islam tengah citi serlang jo jeung pratibat da awai da Allah Subhanahu wa taala bangkop pra ning awai da phie karai robas trong ke Nabi Muhammadun sallallahu alaihi wasallam lok anuwat oi meul ka pratibat da awai da Allah bangkop pra hai ning ka anuwat tam awai da chi lumnom kumru robas phie karai Muhammad keu jeung thit da khong chang kaom neak da kaot khlaich Allah Subhanahu wa taala da pat prakat បងប្អូនមូស្លីមទាំងអស់ជាទីមេត្រីមនុស្សលោកនៅលើទុនយ៉ានេះគឺប្រឹងប្រែងណាស់ក្នុងការស្វែងរកសេចក្តីសុខការរស់នៅប្រកបដោយសុខដុមរមនាជៀសផុតអំពីប្រការអាក្រក់ផ្សេងផ្សេងដូច្នេះការប្រឹងប្រែងរកសុភមង្គលគឺជាអ្វីដែលមនុស្សប្រឹងប្រែងណាស់ប៉ុន្តែសួរថាតើការប្រឹងប្រែងរបស់គេធ្វើស្របតាមអ្វីដែលជាអល់ឡោះជាម្ចាស់ទ្រង់បង្កប់ប្រើឬក៏ការដែលជាករីរបស់អល់ឡោះបានធ្វើឲ្យមើលដែរឬក៏អត់ការប្រឹងប្រែងរកសុភមង្គលប្រសិនបើយើងពិនិត្យមើលទៅលើខ្លឹមសារនៃសុភមង្គលសេចក្តីសុខដែលមាននៅលើទុនយ៉ានេះតាមទស្សនៈរបស់សាសនាអ៊ីស្លាមគឺសាសនាអ៊ីស្លាមយល់ឃើញថាពាក្យថាសុភមង្គលតាមទស្សនៈរបស់អ៊ីស្លាមមានន័យថាគឺសេចក្តីសម្រេចឬក៏ការសម្រេចផលបុណ្យដែលបុគ្គលម្នាក់ម្នាក់ក្នុងនាមជាបម្រើរបស់អល់ឡោះទទួលបាននៅក្នុងលោកីយ៍នេះនៅថ្ងៃបរលោកដោយរស់នៅក្រោមការបញ្ជាប្រើនិងការអនុវត្តឲ្យមើលរបស់ជាករីរបស់អល់ឡោះគឺនប៊ីមូហាម៉ាត់ទុនសុលឡាសឡាចង់និយាយថាពាក្យថាសុភមង្គលនៅក្នុងសាសនាអ៊ីស្លាមគឺសេចក្តីសុខទាំងឌុនយ៉ានិងថ្ងៃអាខិរ៉ាត់ដោយធ្វើនៅអ្វីដែលអល់ឡោះបង្កប់ប្រើនិងហាមខត់ឬក៏ជៀសឲ្យឆ្ងាយពីអ្វីដែលអល់ឡោះបានហាមមិនឲ្យធ្វើហើយសុភមង្គលដែលពិតប្រាកដនៅថ្ងៃអាខិរ៉ាត់គឺការចូលឋានសួគ៌របស់អល់ឡោះស៊ុបហានវតាឡាជាងចំណុចនេះហើយដែលយើងឃើញថាតើមនុស្សលោកនៅលើផែនដីនេះដែលប្រឹងប្រែងរកសុភមង្គលថាតើស្របតាមអ្វីដែលអល់ឡោះជាម្ចាស់បង្កប់ប្រើដែរឬក៏អត់យើងសង្កេតឃើញថាមនុស្សតែងតែយកឬក៏តែងតែគិតថាសុភមង្គលរបស់ខ្លួនកើតមានតាមរយៈការមានទ្រព្យសម្បត្តិសម្បូរហូរហៀរឬក៏មានសម្ភារៈនិយមទំនើបទាន់សម័យនោះហើយគឺជាសុភមង្គលតាមការយល់ឃើញរបស់គាត់ប៉ុន្តែប្រសិនបើយើងយកដែលចំណុចដែលគាត់លើកឡើងថាទ្រព្យសម្បត្តិកាលណាមានទ្រព្យសម្បត្តិច្រើនគឺប្រកបជាមានសុភមង្គលយកមកឆ្លុះបញ្ចាំងនៅអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងក៏ដូចជាទ្រង់បានលើកឧទាហរណ៍សម្រាប់ឲ្យមនុស្សមានការពិចារណាសម្រាប់អ umat មុនគឺយើងឃើញថាមិនដូចអ្វីដែលមនុស្សយល់ឃើញទាំងស្រុងនោះទេពីព្រោះយើងឃើញថាអ្នកខ្លះគាត់ប្រឹងប្រែងរកលុយអ្នកខ្លះគាត់ប្រឹងប្រែងរកទ្រព្យសម្បត្តិហើយនឹងសម្ភារៈនិយមផ្សេងផ្សេងផ្ទះសម្បែងវីឡាឡានទំនើបប៉ុន្តែគាត់មិនបានសេចក្តីសុខទេបើតាមនិយមន័យរបស់អ្នកកាន់សាសនាឥស្លាមពីព្រោះយើងឃើញថាការនិយមន័យសុភមង្គលនៅក្នុងសាសនាឥស្លាមគឺសេចក្តីសុខទាំងទុនយ៉ានិងថ្ងៃអាខិរ៉ាត់ហើយចុះប្រសិនបើគាត់រកលុយគាត់ប្រឹងប្រែងប៉ុន្តែគាត់ក៏មានការបារម្ភពីការបាត់លុយនោះទៅវិញឬក៏ចំនួនរបស់គាត់ខាតទៅវិញនោះមានន័យថាពេលខ្លះ
អ្នកដែលមានដើមទុនឬក៏អ្នកដែលរកស៊ីកាន់តែធំអ្នកខ្លះអត់មានពេលដេកទេអ្នកខ្លះអត់មានពេលធ្វើអ៊ីបាដាត់ពេញលេងទេហើយអ្នកខ្លះគឺបារម្ភក្រែងលុយគេលួយក្រែងលុយជួបបញ្ហាអ្វីទៅទ្រព្យសម្បត្តិរបស់ខ្លួននឹងមិនបាននៅគង់វង្សអញ្ចឹងចំណុចនេះມັນបង្ហាញពីថាមានសុភមង្គលពិតប្រាកដនោះទេយើងមើលអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងនៅក្នុងប្រវត្តិ ដែលកើតមានសម័យនប៊ីមូសាអាឡៃសាឡាមនោះគឺកូរូនយើងដឹងហើយថាកូរូនគឺជាមន្ត្រីជាអ្នកមានម្នាក់នៅក្នុងសម័យនប៊ីមូសាដែលជាពពួកហ្វីរ៉ូនហ្វីរ៉ូនជាអ្នកដែលកាន់អំណាចតែអ្នកមានគឺកូរូននេះឯងអល់ឡោះបានរំលឹកថាវិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមអ៊ីនណាកូរូនកានមីនកោមីមូសាហ្វបាអាឡៃហ៊ីមជាការពិតណាស់ កូរូនគឺជាបុគ្គលម្នាក់ស្ថិតនៅក្នុងកោមនប៊ីមូសាអាឡៃសាឡាមហ្វបាអាឡៃហ៊ីមហើយគឺជានាក់ដែលបានបំពេញទៅលើពពួកបនុអ៊ីស្រាអែលដែលជាក្រុមរបស់នប៊ីមូសាអាឡៃសាឡាមវ៉ាតៃណាហ៊ូមីនលគូនូស៊ីម៉ាអ៊ីននាមាហ្វាទីហ៊ូលាតានូអ៊ូបិលអ៊ុស្បាទីអ៊ុលលកូវ៉ាយើងក៏អល់ឡោះជាម្ចាស់បានផ្ដល់ឲ្យកូរូន នៅទ្រព្យសម្បត្តិរបស់មហាសាលរហូតដល់គ្រាន់តែកូនសោដើម្បីចាក់ទុកទ្រព្យសម្បត្តិរបស់កូរូនគឺមនុស្សប្រុសមួយក្រុមក៏មិនដែលមានកម្លាំងខ្លាំងក៏មិនអាចទ្រនៅកូនសោសម្រាប់ចាក់ឃ្លាំងរបស់កូរូនបានដែរគ្រាន់តែកូនសោមនុស្សប្រុសមួយក្រុមដែលមានកម្លាំងខ្លាំងក៏មិនអាចទៅនីក្នុងការសែងកូនសោនៅគ្រប់ដែរមានន័យថាវាច្រើនណាស់ វិមានទំហំច្រើនគ្រាន់តែកូនសោអ៊ីសកលឡោហូកោមូឡាតហ្វរ៉ាអ៊ីនណាឡោះឡាយូហិបុលហ្វារីហ៊ីនពេលនោះក្រុមរបស់គាត់បាននិយាយណែនាំទៅកូរូនថាជួរអ្នកកុំសប្បាយរីករាយកុំហួសហេតុពេកពិតប្រាកដណាស់អល់ឡោះមិនចូលចិត្តអ្នកដែលសប្បាយរីករាយហួសហេតុពេកទេអញ្ចឹងការណែនាំនេះគឺចង់សំដៅទៅលើថា អ្នកកុំភ្លេចខ្លួននៅនិមិត្តរបស់អល់ឡោះគិតតែពីការសប្បាយព្រោះការសប្បាយរបៀបនេះអល់ឡោះមិនស្រឡាញ់ទេវ៉ាបតារីហ្វីម៉ាអាតាកុលឡោហ៊ុដារលអាគីរ៉ាហើយជួរអ្នកប្រឹងប្រែងរកកុសលផលបុណ្យសម្រាប់អ្នកនៅថ្ងៃអាគីរ៉ាតាមអ្វីដែលអល់ឡោះជាម្ចាស់ប្រោសឲ្យមានន័យថាតាមរយៈលៀបសក្ការៈទាំងអស់នេះអ្នកត្រូវតែប្រឹងប្រែងធ្វើអំពើល្អ ដើម្បីបានផលនៅថ្ងៃអាគីរ៉ាវ៉ាឡាតនសនស៊ីបកាមីនឌុនយ៉ាហើយជួអ្នកកុំភ្លេចកុសលឬក៏អ្វីដែលជាលៀបសក្ការៈដែលអល់ឡោះផ្ដល់ឲ្យនៅលើលោកីយ៍នេះកុំភ្លេចវាឲ្យសោះវ៉ាអសិនកាមាអសនអល់ឡោហ៊ូអ៊ីឡៃហើយជួអ្នកធ្វើល្អដោយអ្វីដែលអល់ឡោះបានធ្វើល្អចំពោះអ្នកមានន័យថាអល់ឡោះប្រោសរិស្គីឲ្យអ្នកច្រើនណាស់ចឹងអ្នកកុំភ្លេចគុណអល់ឡោះជាម្ចាស់តាមរយៈការធ្វើអំពើល្អទាំងឡាយណា ដល់ឡោះជាម្ចាស់បានប្រែវ៉ាឡាតាបរិលហ្វាសាដហ្វីលអរហើយជួអ្នកកុំដាកុំដាបំផ្លាញនៅលើផែនដីនេះឬក៏កុំធ្វើទង្វើទាំងឡាយណាដែលនាំឲ្យវិនាសានៅលើផែនដីនេះអ៊ីនណាឡោះឡាយូហិលបុលមុហ្ស៊ីឌីនអល់ឡោះពិតជាមិនស្រឡាញ់អ្នកដែលបង្កវិនាសកម្មនៅលើផែនដីនេះទេនេះគឺជាពាក្យពេចន៍ដែលក្រុមរបស់កូរូនមានន័យថាអ្នកដែលនៅក្រោមអាវ៉ាត់កូរូនផ្ដល់ដំបូន្មានដល់កូរូន ប៉ុន្តែយើងរងយើងមើលចម្លើយរបស់អ្នកដែលទទួលបានអ្នកបាត់ព្រះអល់ឡោះជាម្ចាស់គាត់បានឆ្លើយវិញថាកលឥនណាម៉ាអ៊ូទីទូអាឡាអ៊ីលមិនអ៊ីនឌីជាការពិតណាស់អ្វីដែលគេបានផ្ដល់ឲ្យខ្ញុំនេះគឺមានដោយសារចំណេះដឹងនៅខ្ញុំមាននេះគឺជាបុគ្គលដែលភ្លេចម្ចាស់ដល់ពិតប្រាកដក្នុងពេលដែលអល់ឡោះបានផ្ដល់រីស្គីឲ្យសម្បូរហូហៀហូពីកាសម៉ាន ប៉ុន្តែគាត់ភ្លេចក្នុងពេលដែលគាត់ទទួលបានទាំងអស់នេះគាត់គិតថាវាបានដោយសារចំណេះដឹងដែលគាត់ប្រឹងប្រែងចំណេះដឹងដែលគាត់មានឬក៏តាមរយៈជំនាញដែលគាត់ប្រឹងប្រែងនេះឯងបានគាត់ទទួលបានអ្នកបាត់ទាំងអស់នេះនេះគឺជាការមោទនភាពមួយដែលភ្លេចម្ចាស់ពិតព្រះអល់ឡោះស៊ុបហានវតាឡាអល់ឡោះបានដាក់ជាសំណួររំលឹកដល់កូរូនថាអាវ៉ាលាំយ៉ាលាំអនឡោះកាត់អះឡាកាមីនកាប់លីហ៊ីមីនអលគូរូនី តើវាមិនដឹងទេឬថាពិតប្រាកដណាស់អល់ឡោះស៊ុបហានវតាឡា
trông cư chỉ nẹ đại ban bầm khai bọc côn môn môn co run tơ tiệt nông nẹ đại miền đại nẹ đại miền chỉ vật cờ lò mỏng đi nông trồng nông nẹ đại lò bầm khai nô cư chỉ nẹ đại miền lời cạn qua tràn trên co run hai co chỉ nẹ đại khăng bọc cái trên co run tiệt vận tài lò bầm khai bàn chân sầm nua đại lò đại ao pichara đi cư sầm rap qua chia porat muhammad cho kịch cho pichara na away đại dương miền nông nông đại rizki tịch cái đây tràn cái đây xong công mô tình áp hiệp mùi vô bệnh này có lọt vô tư vinh bản đại công thưa nó ở đây đã chọn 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 buộc tất cả bạp bảo Allah hồ sụp hàn thật là tiếng quyết xâm đầy tiếng cai vi ca cứ trâu tại đăng ở chú bạc hạ Allah bắt đầu ai bàn Allah có dốc tư vinh bản đại đôi ở đây đã miễn ủ tí hoa nọc nông nọc nông xâm bảo bắt đầu bắt phiền ủ nhạy bảo bắt cò ủ nhạy bóng bồn Islam tiếng ổ chí tí sở lành bảo cô lạc quật cất thả số phép mang côn là con biển, rứa các đám bay ban số phép mang côn, cứ tam mà rồi dễ này càng tiếp là bay là bay. Vừa giờ mấy cái đói ai tham biến phiền là bay là bay, bỏ cất chỉ cất biến số phép mang côn, cả dồn được chưa này, cứ mình ai trâu mà rồi phiền rồi thì, vì vừa giờ sẽ kết mơ, nè khá là đám bay ai biến phiền là bay, ai kia sợ sợ, ai kia kết thà lục năng thùng, lục đi ở cha na, chơi bol kia có biết đây. Nè khắc chạy lôi kê mọc thơ miên luôn ai nằm bay ở lập bay kết tha về sự phép một con cát lang tam được dạng đi cứ mình bật bật cát đi hãy nè khắc đam bay lập bay lập bay từ lơ rụp cai rồi bọc luôn ao miên sầm phật sát nè khắc rồi hốt đập cai mà khóc rồi bỏ lọ cai mộc cai mọt cai vây vây tập ah suy thay nè nuốt bạch chôm nước ruột nát đi cứ bọc cát chỉ bạch chôm nước ruột nát chẳng phải sân mà bạch chôm nước ruột nát nuốt mình men chỉ sự phép một con nước nông tiền sơn nát rồi bỏ nè cản sơn này làm lại บ่าวๆมุสลิมทั้งอ้อจิตติสรลัญแนคลาสติดគាត់ថាសុភមង្គលដែលគាត់មានឬក៏ការរកសុភមង្គលសម្រាប់រូបគាត់គឺតាមរយៈបនស័កគាត់ធ្វើអ្វីៗទាំងអស់ដើម្បីឲ្យបនស័កគាត់ធំគាត់លបីលបាយពេលនោះហើយគាត់ថាគាត់មានសុភមង្គលហើយມັນប្រកបទេព្រោះនៅក្នុងសាសនាអ៊ីស្លាមអ្នកកាន់តែធំតំណែងកាន់តែធំត្រូវតែទទួលបន្ទុកកាន់តែច្រើន mình men miền này tha đồng nai căn tại thôm căn tại mình thưa ông phơi lõa cứ khóc hơi căn tại thôm căn tại tuôn bẩn túc căn tại trần dương mưa bờ vót muối đai Abu Zarin radhiyallahu anhu ngày muối Abu Zarin cất ban đi dây thả Rasulullah sallallahu sallam ban rộm lực ông pi đâm ban chỉ trần đại ban rộm đắc nước nông sa sai Islam cả thời mai nút hai trời ca nẹt đắc nom nơi tam đâm ban đi muối đi muối về lúc Abu Zarin nói kia Nabi Yung Muhammad Sallam lúc có ban đi dây ta căn Nabi Tha Ya Rasulullah ala tasta'milni Aw Rasul Rabbah Allah hẹt ấy ban chứa Rasul Rabbah Allah mình tăng tăng rụp lên căn ca cả lại đi mùi tới có là về lúc Abu Zarin có ban đi dây ta Fadara babiyadihi ala mankibi về lúc Rasulullah Sallam có yếu tay Rabbah lúc mà đại lưu sma tesma របស់ ខ្ញុំ រួច លោក បាន មាន ប្រសាសន៍ ថា summa qala ya abu dhar a abu dhar innaka da'ifun ណ ឯ គឺ មាន លក្ខណៈ ទន់ ខ្សោយ ដែរ ពាក្យ ថា ទន់ ខ្សោយ កន្លែង នេះ មិន មែន ខ្លួន ប្រាណ របស់ abu dhar in ទន់ ខ្សោយ គ្រប់ គ្រង មិន បាន ទេ ប៉ុន្តែ កម្រិត ឬ ក៏ លក្ខណៈ របស់ បុគ្គល ខ្លះ មិន ស័ក្តិ សម ជា អ្នក ដែល គ្រប់ គ្រង ទេ គ្មាន សិ្វត នឹង ទេ a abu dhar សម្រាប់ ណ ឯ wa innaha amanatun ពី ពិត ប្រកប ណាស់ đồng này nè cư chi amana chân amana nè lũng mạ khăn ông ca prát tế bán nè bia tha amana muối cư lũng mạ chân nabi tha vi chi amana muối wa inna ha yaw mal kiyamati khizyun wa nadama hai nơi thang ai kiyamat amana nè rư nơi thang ai kiyamat vi khlai tư chi ca sọc sài rư bạc khá khát bằng muối nâng miên vi vật đệ sở đầy mùa hai đây lực đòi xa ta bỏ côn nút phơ mần bàn bình lạc khăn ạ à mà nà đại kê bỏ côn lào ế là mần ạ khá ra bị học kì hờ lực lên ta bỏ côn nà hơi đại quát an vát à mà nà hẹo bàn trầm trừ và ạch đàn là gì ạ lây hì phì hờ hơi quát bàn bỏng bình tư vinh hơi xa xóm cả lại nà đại kê trở đạc à mà nà dương trở thua ở đôi kì vinh chân cả lại đi cứ trong băng hành pháp đó lẹ đại miên chung nưa tình hoặc nồng niêm chí nẹ đại cực rộng cứ mần ách bỏ lên đại bàn tì căn tại thôm cứ căn tại tận tuôn bật tục đôi chân này hiệp là bay là bàng rứ cỏ từ rốt sốp hẹp một cột tam rồi dẹt bón sạ mình bạc cọt hà nẹt từ tuôn bàn đầu tiên rùa nẹt bà thôi khóc
គឺត្រូវតែទទួលមុខច្បាប់ខ្លាំងជាងបុគ្គលណាណាទាំងអស់យើងមើលអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នាអំពីអ្នកដែលមានអំណាចសម័យហ្វីរអូនគឺតួអង្គហ្វីរអូននឹងហាម៉ានតែម្ដងអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កូរ៉ានសូរ៉ាហ្សូខ្រាហ្វអាយ៉ាទី 56 នៅពេលនោះហ្វីរអូនបាននិយាយទៅកាន់មន្ត្រីរបស់ខ្លួនថាតើខ្ញុំមិនមែនជាស្ដេចគ្រប់គ្រងប្រទេសអេស៊ីបទេឬវ៉ាហាឌីហិលអាន់ហារូហើយទន្លេទាំងអស់នេះដែលវាហូរក្រោមវាំងរបស់ខ្ញុំនេះតើអ្នកទាំងអស់គ្នាមិនឃើញទេឬនេះគឺជាសម្ដីរបស់ហ្វីរអូនអួតអំពីអំណាចរបស់ខ្លួនដែលខ្លួនមានប្រទេសអេស៊ីបទាំងមូល គឺគ្រប់គ្រងដោយហ្វីរអូនសម័យនោះសម័យនបីមូសាអ៊ីស្លាមហើយវាំងរបស់គាត់គឺនៅលើទឹកនៅលើសមុទ្រគាត់ធ្វើនឹងឯងហើយគាត់ប្រើភាសាថានឯងមិនឃើញទេឬអំណាចរបស់យើងពេញលេងនេះយើងមើលអ្វីដែលជាដំណើរចុងក្រោយរបស់មនុស្សអួតប្រភេទនេះតាមរយៈបុណ្យស័ក្តិនេះអល់ឡោះបានរំលឹកនៅក្នុងសូរ៉ាផ្សេងទៀតគឺរស់សាល់ហ្វីរថាអានារូយរ៉ាឌូណអាឡៃហាហ៊ូឌូវ៉ាអាស៊ីយ៉ាវ៉ាយូមតាគូមុសសាអាទុ អត់អត់ដាក់ខ្លួនអាលហ្វីរអូនអាសដ្ដលអាដាមានន័យថានៅថ្ងៃគីយ៉ាម៉ាត់ឬពេលដែលហ្វីរអូនស្លាប់ទៅនេះគឺនៅរកាយ៉ាហានណាំត្រូវបានគេដាក់បង្ហាញលើមានន័យថាបង្ហាញខ្លួនទាំងព្រឹកទាំងល្ងាចហើយដល់ថ្ងៃគីយ៉ាម៉ាត់គេនឹងបាននិយាយទៅកាន់ពពួកមឡាអិកាថាចូលពួកអ្នកទាំងអស់គ្នាបញ្ចូលក្រុមគ្រួសាររបស់ហ្វីរអូនពូជពងរបស់ហ្វីរអូនទៅកាន់ទណ្ឌកម្មដ៏មហាសែនធ្ងន់ធ្ងរផងចុះ តើនេះឬក៏អំណាចនេះឬដែលអាចជួយវាបានគឺមិនបានទេមិនប្រកាសថាដំណែងរបស់ខ្លួនគឺសុទ្ធតែជាដំណែងដែលទទួលបានសុភមង្គលទេអត់ប្រកាសទេដូច្នេះទាមទារឲ្យអ្នកមូស្លីមគ្រប់ៗរូបសូមកុំយកការគិតមួយថាតាមរយៈដំណែងរបស់ខ្លួនឬក៏តាមរយៈទ្រព្យសម្បត្តិឬក៏តាមរយៈភាពល្បីល្បាញរបស់ខ្លួនខ្លួនមានសុភមង្គលពិតប្រកាសគឺមិនបាន ដូច្នេះយើងដាក់សំណួរថាតើសុភមង្គលពិតប្រកបនៅឯណាតើសុភមង្គលពិតប្រកបតាមរយៈអីដែលហៅថាសុភមង្គលពិតប្រកបដោយដែលយើងបានលើកខាងដើមហើយថាសុភមង្គលពិតប្រកបនៅក្នុងការយល់ឃើញរបស់អ្នកកាន់សាសនាអ៊ីស្លាមឬក្នុងសាសនាអ៊ីស្លាមនិយមនៃរបស់វាគឺសេចក្តីសុខទាំងឌុនយ៉ានិងអាខិរ៉ាត់ក្រោមច្បាប់របស់អល់ឡោះឌុនយ៉ាបានសេចក្តីសុខអនុវត្តតាមអ្វីដែលអល់ឡោះបង្គាប់ប្រើហើយថ្ងៃអាខិរ៉ាត់គឺសូរ្ហ្គើររបស
الرحيم ولو أن أهل القرى آمنوا واتقوا لفتحنا عليهم بركات من السماء والأرض برسن با منوح نقنون فوم سرقني من جمنا هاي قال خلاك الله قد بركات الله ننباك أكي رقب بدال أكي نبركات في ميك ننبان دي دوشنا من نيتا برسن با بقول لهم من من جمنا تي ទោះបីជាតាមរយៈទ្រព្យសម្បត្តិឬក៏តាមរយៈភាពល្បីល្បាញឬក៏បុណ្យស័ក្តិយ៉ាងណាក៏ដោយគ្មានបរិកត្តទេសម្រាប់ទេសនានេះដល់អល់ឡោះជាម្ចាស់បានរំលឹកប្រាប់អល់ឡោះក៏បានរំលឹកប្រាប់ពួកយើងផងដែរថាវ៉ាម៉ាន់អ៊ូរ៉ាដ៉ាន់ហ្ស៊ីគ្រីហ្វឥនណាឡាហ៊ូម៉ៃសាតាន់ដុនកាវ៉ាណាហ្ស៊ូរ៉ូយ៉ូមលគីយ៉ាមាទីអ៊មាបុគ្គលណាហើយដែលងាកចេញពីការណែនាំរបស់យើងឬក៏អ្នកណែនាំចេញពីការណែនា
ស់គាត់ណាស់ការរស់នៅរបស់គេនៅលើផែនដីនេះគឺជាការរស់នៅមួយយ៉ាងចង្អៀតចង្អល់បំផុតហើយនៅថ្ងៃគិយាម៉ាត់យើងនឹងប្រមូលគេក្នុងនាមជាជនពិការដូច្នេះយើងសង្កេតឃើញថាអ្នកខ្លះពិតមែនតែគាត់ថាគាត់មានលុយរូបភាពខាងក្រៅអ្នកខ្លះពិតមែនដែលយើងឃើញថាគាត់មានតំណែងធំរូបភាពខាងក្រៅអ្នកខ្លះយើងឃើញថាគាត់ល្បីល្បាញរូបភាពខាងក្រៅតែអល់ឡោះបានបញ្ជាក់ថាជាការរស់នៅយ៉ាងចង្អៀតចង្អល់បំផុតពេលខ្លះគ្មានទេសុភមង្គលតាមរយៈរបស់ទាំងអស់នោះឯងវាខុសពីអ្នកដែលមានជំនឿជួនកាលថ្ងៃនឹងបានអ្វីគឺហូបនឹងបានព្រឹកហូបព្រឹកបានល្ងាចហូបល្ងាចប៉ុន្តែស្ថិតនៅក្នុងការប្រតិបត្តិអល់ឡោះចំពោះអល់ឡោះជាម្ចាស់អ្នកនោះជាអ្នកដែលមានសុភមង្គលជាងក៏មានដែរបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់សុភមង្គលពិតប្រាកដវាតល់តែយើងប្រតិបត្តិតាមអ្វីដែលអល់ឡោះជាម្ចាស់បង្គាប់ប្រើទាំងលោកី
hơi dương nâng từ tuột bàn nơi thường ngày à khi rạch dương mà Allah chưa mà chắc bàn đồng lực phong đại thà tìl kal darul akhiratut naja aluha lillazina la yuridu uluwa fil ardi wala fasada wal akibatu lil muttaqin jika pernah thàn xua nơi thường ngày à khi rạch nô cứ dương bàn đã vì rứa có dương bàn riêng trong vì xâm rạp nạ nà hỏi đài mân kỡ ớt kỡ tôm nơi lươn giả đi hai có mân bằng co viên sạc cầm nơi lươn phải nây ni bóng đài hai là tập hồi trong cơ hội cứ xâm rạp nạ nà cầu thái Allah subhanahu wa ta'ala bọc ôn muslim tăng ốc chí tì mê trầy dương khơi hai thằng Allah mân bàn xa xa mân ủ rứa mân bàn ai bần tụ mân ủ tờ lơ trọc xâm bạc rứa rút riêng cái thì ta Allah bàn ai bần tụ mân ủ cứ tờ tàm cả án vót hai nâng chết smart trăng rồi bỏ phụ kì Rasulullah SAW bàn miên prasatha inna allaha la yanzuru ila suwarikum wa amwalikum walakin yanzuru ila qulubikum wa amalikum jika pernah Allah menbahan semlang mul terlut sahab sempat rup ringkai rebah pun ya di kontak Allah awal bentuk rupa mul terlut ka'an wad hai nâng chết smart trăng rebah pun ya doi cunai សុភមង្គលមិនអាចកើតមានដោយអ្វីដែលបានលើកឡើងគឺមិនអាចកើតមានពិតប្រាកដបានទេបងប្អូនមូស្លីមទាំងអស់ជាទីមេត្រីតាមមូលហេតុអ្វីខ្លះដែលនាំឲ្យយើងទទួលបានសុភមង្គលពិតប្រាកដសាសនាវិទូអ៊ីស្លាមបានលើកឡើងជាសង្ខេបថាទី 1 វាតល់តែយើងច្បាស់ជំនឿពិតប្រាកដចំពោះអល់ឡោះស៊ុបហានតាឡាជាម្ចាស់ហើយដាក់ខ្លួនដាក់កាយប្រតិបត្តិនៅមេគីដែលនាំមកដោយព្រះករិយរបស់អល់ឡោះ គឺ នប៊ី មូហាម៉ាឌុន ṣallallāhu ʿalayhi wa sallam នេះជាចំណុចទី 1 ដែលនាំឲ្យយើងមានសុភមង្គលពិតប្រាកដទី 2 ត្រូវតែមាន ঈমান មានជំនឿនឹង អល់ឡោះ ហើយនឹងអនុវត្តអំពើល្អដែល អល់ឡោះ ជាម្ចាស់បានបង្កប់ប្រើទី 3 ត្រូវតែមាន ঈমান និង កដរ កដរ ដែល អល់ឡោះ ជាម្ចាស់បានកំណត់មក ដែល គ្មាន នរណា មួយ អាច ដឹង មាន តែ អល់ឡោះ ជាម្ចាស់ តែ មួយ គត់ ដែល ទ្រង់ ដឹង ហើយ ប្រើ យើង ទាំង អស់ គ្នា ឲ្យ ធ្វើ តែ អំពើ ល្អ ពេល នោះ ហើយ កដរ កដរ របស់ យើង នឹង បាន ល្អ ទី 4 ដើម្បី បាន ទទួល នៅ សុភមង្គល ពិត ប្រាកដ វា តល់ តែ យើង ប្រឹង តិចទៀត ប្រឹង សូត្រ គម្ពីរ អល់កូរ៉ាន ហើយ នឹង ប្រឹង ធ្វើ អ៊ីបាដត ទាំង ឡាយ ណា ដែល មាន នៅ ក្នុង ឈរីអាតុល អ៊ីស្លាម ច្បាប់ អ៊ីស្លាម ដ៏ ពិត ប្រាកដ ទី 5 ដើម្បី ឲ្យ បាន សុភមង្គល ពិត ប្រាកដ វា តល់ តែ យើង ជៀស ឲ្យ ឆ្ងាយ អំពី អំពើ ម៉ាស៊ីត កុំ ប្រព្រឹត្ត ទោះ បី អំពើ ម៉ាស៊ីត នោះ តិច ក្តី ច្រើន ក្តី គឺ ត្រូវ តែ ប្រឹង ប្រែង ជៀស វា ឲ្យ ឆ្ងាយ ហើយ ដើម្បី ឲ្យ បាន សុភមង្គល ពិត ប្រាកដ ផង ដែរ គឺត្រូវតែជ្រើសរើសមិត្តរបស់គាត់ក្នុងការរស់នៅមានន័យថារឿងដៃគូជាអ្នកដែលធ្វើអ៊ីបាដាត់នឹងនាំយើងទៅរកធ្វើអ៊ីបាដាត់ហើយតែបើរើសដៃគូជាអ្នកដែលមិនធ្វើអ៊ីបាដាត់គឺប្រកាសជានាំយើងមិនទៅធ្វើអ៊ីបាដាត់ហើយនៅពេលយើងបានប្រៀបធៀបថាដៃគូដែលល្អប្រៀបបានដូចជាអ្នកដែលលក់ទឹកអប់បើទោះបីជាមិនធំខ្លិនក្រអូបពីគាត់ក៏យើងអាចទិញមកលាបវាក៏បានហើយដៃគូដែលអាក្រក់នប៊ីបានប្រៀបធៀបថាដូចជាបុគ្គលដែល
phong đai bismillah rahman rahim qul huwallahu ahad allahu samad lam yalid wa lam yulad wa lam yakul lahu kufuwan ahad barakallahu li wa lakum fil qur'anil azim wa nafa'ani wa iyyakum bima fihi minal ayati wa dzikril hakim aqulu ma tasma'un wa astaghfirullaha li wa lakum wa li jami'il muslimina min kulli dhanb innahu huwal ghafurur rahim